ាគ្មានអ្នកណាខ្វល់រស់ single គ្មានប្រវត្តិធ្លាប់មានសង្សារប៉ុន្តែនិស័យបណ្ដាលឲ្យជួបរីមរើនាំឲ្យយើងស្រឡាញ់គ្នាចង់ប្រាប់ថាបងជាបុរសទី1អរគុណហើយដែលតែងខ្វល់ពីអូនគ្រប់គ្រាសន្យាបានទេពួកយើងមិនលែងដាច់គ្នាស្មោះត្រង់លូចាជរីអូនសូមរកបាយពងងាររហូតពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដាប់បំរាមហាមលួយក្បត់ស្បន់នៅមុខអូនបានទេពីពេលនេះទៅបេះដូងអូនជារបស់បងហើយបេះដូងបងក៏ជារបស់អូនដែរសន្យាគូដៃមិនព្រួយប្រែថៃស្នេហ៍មួយនេះជានិរន្តរ៍មានអ្នកណាខ្វល់រស់ single គ្មានប្រវត្តិធ្លាប់មានសង្សារប៉ុន្តែនិស័យមិនដល់ឲ្យជួបរីមរើនាំឲ្យយើងស្រឡាញ់គ្នាចង់ប្រាប់ថាបងជាបុរសទី1អរគុណហើយដែលតែងខ្វល់ពីអូនគ្រប់គ្រាសន្យាបានទេពួកយើងមិនលែងដាច់គ្នាស្មោះត្រង់លូចាជរីអូនសូមរកបាយពងងាររហូតពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដាប់បំរាមហាមលួយក្បត់ស្បន់នៅមុខអូនបានទេពីពេលនេះទៅបេះដូងអូនជារបស់បងហើយបេះដូងបងក៏ជារបស់អូនដែរសន្យាគូដៃមិនព្រួយប្រែថៃស្នេហ៍មួយនេះជានិរន្តរ៍ពីពេលនេះទៅយើងស្រឡាញ់គ្នាជាផ្លូវការបងគឺជាសង្សារអូនម្នាក់គត់សំដាប់បំរាមហាមលួយក្បត់ស្បត់នៅមុខអូនបានទេ